បច្ចយោហោតុឧកាសពុទ្ធាងធម្មាងសង្ឃាងសតរតនៈបាការាងអមហាកាងយេវៈជីវាងសរណាងកេឆាមិថ្វាយគុំម្ដងទៀតឲ្យអោនក្រាបក្រាបឧកាសទ្វេរតៈយេណកតាំងភគវាសពពាំងអបរាធាំងខមថាមេផន្តេឧកាសសខមាមិផន្តេងើបឡើងវិញគាត់ទុបដៃស្ពែនៈមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាំសរណំកច្ឆាមិតំមំសរណំកច្ឆាមិសង្ឃាំសរណំកច្ឆាមិទុតិយំពុទ្ធាំសរណំកច្ឆាមិទុតិយំពតំមំសរណំកច្ឆាមិទុតិយំពសង្ឃាំសរណំកច្ឆាមិតតិយំពពុទ្ធាំសរណំកច្ឆាមិតតិយំពតំមំសរណំកច្ឆាមិតតិយំពសង្ឃាំសរណំកច្ឆាមិតេតយញ្ចកោមាឯករាជាអរិសវណ្ណអំបតវពពិសោតាំងតាំងនមាសាមិអរិសវណ្ណបតវពពិសាងតយញ្ចកោតាមិអរិមតិវសាងយេព្រមនាវេតកុសាបតមេតេមេនមោតេចមំបាលយន្តនមតពតិអនង្គនមតពតិយេនមោវិមតតានាងនមោវិមតតយាអិមាំងសោបរតាំងខាត្វាមរោចរណតេសនាអញ្ជើញលោកអ្នកភ្លេងលោកអ្នកចម្រៀងប្រគំបទផាត់ពពកតែមេឃីមេឃប្រែស្រស់ងទីមរាត្រីផាន់ដល់សត្វសន្ធីដៃអើប្តីកៃអត់ណាចេញដឹកអើយដៃប្តី
ระยาออนรอบปากแฝงนอนส่งทอดนายมดตำเปลี่ยสระยบ้านน้องเปลายรอลำมาส่งออนนายมดตำบ้าลูกจองได้ให้เอ้อเมบ้าลูกจองได้จะยองสู่ห้องสอกองรวมบากแวงนอนโกนใส่ลูกเมบ้าปัดเมียนใส่ไรสู่สดายเจยมงคลสกสบายเมนองบ่ปัดสกเมนมาในบรรทุกថ្ងៃជាវេលាល្អមែនអងតាមែនបានអីបន្ទោចម្រើនមែនអងមកមែនបានអីបន្ទោអូ